សួស្តីចានេះគឺសកម្មភាពព្រៀបមាន់ពេលល្ងាចចឹងនៅក្នុងទ្រុងគឺវាចាប់ផ្ដើមអាខ្លះឡើងភ្នើដើម្បីដេកអីចឹងណាចាហើយអានេះអាពីរអាព្រៀបមាន់ពោស2ចាវាកំពុងតរផឹកទឹកហើយនឹងស៊ីចំណីអីចឹងណាបងប្អូននេះចំណីវាអត់មានអីទេបងប្អូនមានតចំណីមាន់ហ្នឹងហើយនឹងស្រូវហើយពោតអីចឹងណាបងប្អូនចាដាក់លាយចូលគ្នាទៅឲ្យវាស៊ីចឹងណាចាហើយទឹកយើងដាក់ចឹងទៅដើម្បីឲ្យវាផឹកចឹងហើយនោះអាកូនមាន់ពីរដែលធំចានៅលើ